ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ប្រិមិត្តរបស់គ្រួសារ FM ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទថ្មីដែលតាក់ទងជាមួយនឹងជីវិតអាពាហ៍ពិពាហ៍ចង់ដឹងថាអត្ថបទនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅកាលយើងទាំងពីរនាក់ទើបតែរៀបការថ្មីថ្មីភរិយាខ្ញុំហើយនឹងខ្ញុំបានឆ្លុះប្រកែកគ្នាច្រើនណាស់ភរិយាខ្ញុំកាន់តែមានអារម្មណ៍រំជើបរំជួលហើយឆាប់អន់ចិត្តណាស់ខ្ញុំក៏មិនសូវបានយកចិត្តទុកដាក់ចំពោះនាងដោយរាក់ទាក់ហើយព្យាយាមយល់អារម្មណ៍របស់នាងដែរយើងមានការស្រែកឆ្លុះប្រកែកគ្នាស្ទើរតែរាល់ថ្ងៃអំពីរឿងអ្វីមួយជាធម្មតាខ្ញុំតែងតែភ្ញាក់ខ្លួនហើយទប់អារម្មណ៍របស់ខ្ញុំសិនហើយខ្ញុំរងចាំឲ្យប្រពន្ធខ្ញុំនិយាយអ្វីមួយដែលមិនសមហេតុផលនៅក្នុងគំនិតរបស់ខ្ញុំហើយខ្ញុំនឹងបាញ់គាត់ដូចជាសត្វតោចាប់ចំណីវាជាធម្មតានាងតែងតែដើរចេញដោយមានកំហឹងភ្លាមៗនោះខ្ញុំក៏នឹងព្យាយាមផ្សះផ្សាយ៉ាងឆាប់រហ័សដោយសារភាពចំពោះចំណុចមួយឬពីរដែលខ្ញុំបានធ្វើខុសបងប្រហែលជាបានតាំងសរសៃកបន្តិចហើយបន្ទាប់មកខ្ញុំនឹងរាយចុះបញ្ជី7ទៅ8ចំណុចផ្សេងទៀតដែលនាងបានធ្វើខុសបងបានទទួលកំហុសបាបទាំងពីររបស់បងឥឡូវអូនទទួលកំហុសបាបរបស់ខ្លួនទៅបន្ទាប់មកយើងអាចអភ័យទោសឲ្យគ្នាទៅវិញទៅមកហើយបន្តដំណើរទៅមុខទៀតនាងតែងតែឆ្លើយតបថាអារម្មណ៍របស់ខ្ញុំមិនមែនដូចជាកងតាក់ភ្លើងទេខ្ញុំមិនអាចអត់ទោសភ្លាមៗបានទេខ្ញុំតែងតែឆ្លើយតបថាបងកំពុងតែព្យាយាមមិនឲ្យព្រះអាទិត្យលិចចុះដោយយើងនៅមានកំហឹងទេតែអូននៅតែបន្តធ្វើបាបដូច្នេះយើងក៏វល់វល់ធ្លាក់ចុះក្រោមទៅចំណុចទី1ការរៀបការជាមួយផារស៊ីម្នាក់បន្ទាប់ពីបានឆ្លោះគ្នាអស់រយៈពេល1ឆ្នាំយើងទាំងពីរអ្នកធន់ទ្រាំនឹងជីវិតអាពាហ៍ពិពាហ៍របស់យើងនៅយប់មួយនាងបាននិយាយថាមុនពេលយើងបានរៀបការអូនមានទំនប់ចិត្តណាស់អូនចូលចិត្តខ្លួនឯងហើយគិតថាមនុស្សជាច្រើនក៏ចូលចិត្តអូនដែរបន្ទាប់ពីបានរៀបការជាមួយបងបាន1ឆ្នាំអូនមានអារម្មណ៍ថាអូនបានបាត់បង់ការគោរពខ្លួនឯងហើយនោះគឺជាលើកដំបូងដែលខ្ញុំបានឃើញថាខ្លួនខ្ញុំដូចជាផារស៊ីម្នាក់ក្នុងភាពជាប្តីខ្ញុំមិនបានលាងសម្អាតកូនក្រមុំរបស់យើងខ្ញុំដោយទឹកនៃព្រះបន្ទូលរបស់ព្រះម្ចាស់ទេផ្ទុយទៅវិញខ្ញុំបានវាយប្រហារទៅលើនាងយ៉ាងខ្លាំងៗក្នុងភាពទន់ខ្សោយរបស់នាងដោយប្រើប្រាស់ព្រះបន្ទូលរបស់ទ្រង់ដូចជាដាវដ៏មុតស្រួចនៃភាពយុត្តិធម៌ហើយខ្ញុំក៏បានបន្ទាបបន្ថោកអំពើបាបរបស់ខ្ញុំហើយបានសារភាពពីភាពទន់ខ្សោយរបស់ខ្ញុំនៅទីបំផុតខ្ញុំក៏បានយល់អំពីចំណុចមួយនៅយប់នោះចំណុចបន្តទៀតគឺតាក់ទងជាមួយនឹងពាក្យសច្ចាថ្មីរបស់ខ្ញុំនៅពេលដែលព្រះយេស៊ូវបង្រៀនយើងពីរបៀបស្រឡាញ់គ្នាទ្រង់បានប្រាប់យើងឲ្យយកចិត្តទុកដាក់លើអំពើបាបនៅក្នុងជីវិតរបស់យើងមុនយើងមើលយ៉ាងរហ័សលើអំពើបាបរបស់អ្នកដទៃដើម្បីជួយអ្នកដទៃអំពីអំពើបាបរបស់ពួកគេទ្រង់បានមានព្រះបន្ទូលថាចូលយកធ្នឹមចេញពីភ្នែករបស់ខ្លួនជាមុនសិនទើបអ្នកនឹងមើលឃើញច្បាស់លមមនឹងយកកំទេចចេញពីភ្នែកបងប្អូនរបស់អ្នកបានទោះបីជាយើងគិតថាប្តីប្រពន្ធរបស់យើងខុស 99% ហើយយើងខុសតែ 1% ក៏ដោយក៏ដំបូងយើងគួរតែបង្វែរកម្លាំងនឹងការខិតខំប្រឹងប្រែងរបស់យើងទៅលើអំពើបាបរបស់ខ្លួនដែលជាអំពើបាបដែលនៅចិត្តយើងបំផុតនិងជាអំពើបាបដែលយើងមានទំនួលខុសត្រូវលើប្រសិនបើភរិយាខ្ញុំនឹងខ្ញុំមានកំទេចនៅក្នុងភ្នែករបស់យើងនោះកំទេចក្នុងភ្នែករបស់ខ្ញុំនឹងមើលទៅធំជាកំទេចនៅក្នុងភ្នែករបស់នាងព្រោះវានៅចិត្តខ្ញុំការមើលរំលងអំពើបាបរបស់យើងផ្ទាល់ដើម្បីផ្ដោតទៅលើអំពើបាបរបស់នរណាម្នាក់ទៀតគឺដូចជាការមានទំហំឈើ 2x4 ជាប់នឹងត្របកភ្នែករបស់យើងអញ្ចឹងយើងប្រៀបធៀបអំពើបាបរបស់យើងទៅនឹងអ្នកដទៃដោយគិតថាពួកគេអាក្រក់ខណៈពេលដែលយើងមិនសូវអាក្រក់ខ្ញុំដឹងថាខ្លួនឯងគួរឲ្យអស់សំណើចណាស់ព្រោះក្នុងការចាប់កំទេចក្នុងភ្នែកភរិយាខ្ញុំខណៈពេលដែលខ្ញុំមានផ្ទាំងឈើលៀនចេញពីមុខរបស់ខ្ញុំខ្ញុំបាននិយាយទៅកាន់នាងថាអ្វីដែលបងបានធ្វើគឺគ្រាន់តែរីគុណនិងស្ដីបន្ទោសអូនដូច្នេះសម្រាប់ឆ្នាំក្រោយនេះបងសន្យាថាបងនឹងមិនលើកអំពើបាបឬកំហុសរបស់អូនមកនិយាយទៀតទេប្រសិនបើអូនសួរសំណួរមកកាន់បងនោះបងនឹងឆ្លើយដោយស្មោះត្រង់ប៉ុន្តែបងនឹងធ្វើជាអ្នកចាប់ផ្ដើមនិយាយពីអំពើបាបរបស់បងសម្រាប់ពេលនេះរាល់អំពើបាបណាដែលបងឃើញនៅក្នុងអូនបងនឹងគ្រាន់តែអធិដ្ឋានឲ្យប៉ុណ្ណោះអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit
នីតិភ្លើពិតនឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំមិនដ ਾਇ មើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់